សពមង្គលាអូមនមោពុទ្ធស្សៈនមោធម្មស្សៈនមោសង្ឃស្សៈគឺនាងខ្ញុំទាំងពីររូបបានសុំទឹកសុំដីវគ្គ1វគ្គ2បានហើយវគ្គ3នេះដោយអានុភាពនៃគុណពុទ្ធដោយអានុភាពនៃគុណធម៌ដោយអានុភាពគុណព្រះសង្ឃអង្គបរមីតូច ឥឡូវឃើញថាម្ចាស់ទឹកម្ចាស់ដីណាគុណបារមីតូចធំនៅទីកន្លែងនេះពួកគាត់បានព្រមព្រៀងហើយណាក្រោយមកទៀតសូមសូមរតនាបាទកន្លែងទៀតតតិអសេសតោសពលាទាំងចវន្តតុទេខ្ញុំសូមរតនាដីណាអាចប្រគល់មិនបានឬក៏អស់ហើយគាត់ព្រមព្រៀងហើយ បាទសតុឆយអុកធីមឧតោះបាទតាមទីប្រុស ជាខានបងតាសុខួនប៉ុន្តែខ្ញុំខ្ញុំធំ